ពីរង្វាន់ UEFA Champions League រដូវកាល 2022-2023 រកឃើញជើងខ្លាំងចំនួន 5 កក់កៅអីទៅកាន់វគ្គ 16 ក្រុមចុងក្រោយហើយក្រោយឆ្លងកាត់វគ្គជម្រុះតាមពូលនីមួយៗចំនួន 4 ប្រកួតខណៈពេលដែលជើងខ្លាំងពី Scotland គឺក្រុម Celtic ហាលអាវទៅផ្ទះមុនគេបន្ទាប់ពីលេខ 4 ប្រកួតស្មើ 1 ចាញ់ 3 មាន 1 ពិន្ទុតែប៉ុណ្ណោះក្រុមទាំង 5 មានដូចជានៅក្នុងពូល A មានក្រុម Napoli ឆ្លងកាត់ 4 ប្រកួតឈ្នះទាំង 4 មាន 12 ពិន្ទុពូល B មានក្លឹប Brugge ឆ្លងកាត់ 4 ប្រកួតឈ្នះ 3 ស្មើ 1 មាន 10 ពិន្ទុពូល C មានក្រុម Bayern Munich ឆ្លងកាត់ 4 ប្រកួតឈ្នះទាំង 4 មាន 12 ពិន្ទុពូល F មានក្រុម Real Madrid ឆ្លងកាត់ 4 ប្រកួតឈ្នះ 3 ស្មើ 1 មាន 10 ពិន្ទុពូល G ក្រុម Manchester City ឆ្លងកាត់ 4 ប្រកួតឈ្នះ 3 ស្មើ 1 មាន 10 ពិន្ទុគូជម្រាបជូនផងដែរថាក្លឹបបាល់ទាត់ក្លឹប Brugge សមាជិកមកពីលីកកំពូល Belgium ឆ្លងកាត់វគ្គជម្រុះក្នុងពូល B ចំនួន 4 ប្រកួតទល់នឹង Porto, Atletico Madrid និង Bayer Leverkusen មិនរបូតសូម្បីតែមួយគ្រាប់ឈរកំពូលតារាងបណ្ដោះអាសន្នជាមួយនឹង 10 ពិន្ទុក្នុងដៃ